នៅទីបំផុតតុលាការបញ្ជាឃុំខ្លួននគរបាល2រូបនិងបកពួកក្រោយលួចធ្វើអត្តសញ្ញាណប័ណ្ណឲ្យជនជាតិវៀតណាមមន្ត្រីនគរបាលសង្កាត់សម្បូ2រូបនិងសមាជិកក្រុមប្រឹក្សាសង្កាត់សម្បូម្នាក់នៅក្រុងសៀមរាបខេត្តសៀមរាបព្រមទាំងបកពួកត្រូវបានសាលាដំបងខេត្តសៀមរាបសម្រេចចោទប្រកាន់រួចឃុំខ្លួនជាបណ្ដោះអាសន្នដាក់ពន្ធនាគារពាក់ព័ន្ធទៅនឹងករណីធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឲ្យបាជនដែលមិនមានសញ្ជាតិខ្មែរនោះគឺជនជាតិវៀតណាមនេះមកតាមសេចក្តីប្រកាសព័ត៌មានរបស់អัยការអមសាលាដំបងខេត្តសៀមរាបកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2024សេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថានៅថ្ងៃទី23ខែមិថុនាឆ្នាំ2024អัยការអមសាលាដំបងខេត្តសៀមរាបបានចាត់ការលើសំណុំរឿងព្រហ្មទណ្ឌលេខ880ចុះថ្ងៃទី23ខែមិថុនាឆ្នាំ2024តាក់ទងទៅនឹងជនជាតិវៀតណាមម្នាក់និងជនជាតិខ្មែរ5នាក់មានគ្នាសរុបចំនួន6នាក់ក្នុងនោះសមត្ថកិច្ចបានឃាត់ខ្លួនចំនួន4នាក់និងបាក់ពួក2នាក់បានគេចខ្លួនក្រោយពីបានស៊ូចម្លើយជនសង្ស័យនិងពិនិត្យភ័ស្តុតាងនានាក្នុងសំណុំរឿងតំណាងអัยការបានចោទប្រកាន់លើជនសង្ស័យជនជាតិវៀតណាមម្នាក់ពីបទកាន់កាប់និងប្រើប្រាស់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយខុសច្បាប់នឹងប្រើប្រាស់ឯកសារសាធារណៈខ្លែងបាទប្រព្រឹត្តទៅនៅចំណុចសង្កាត់សម្បួរក្រុងសៀមរាបខេត្តសៀមរាបកាលពីអំឡុងខែតុលាឆ្នាំ2023និងថ្ងៃទី14ខែមិថុនាឆ្នាំ2024បាត់ល្មើសព្រហ្មទណ្ឌដែលមានចែងឲ្យផ្ដន់ទាទោសតាមបញ្ញត្តិមាត្រា30នៃច្បាប់ស្តីពីសញ្ជាតិនិងមាត្រា630នៃក្រមព្រហ្មទណ្ឌសម្រាប់ចោតប្រកាន់ជនជាតិខ្មែរ5នាក់ក្នុងនោះមានមុខរបរជាមន្ត្រីនគរបាលជាតិ2នាក់សមាជិកក្រុមប្រឹក្សាសង្កាត់ម្នាក់និង2នាក់ជាប្រជាពលរដ្ឋបានកិច្ចខ្លួនពីបទធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឲ្យជនដែលមិនមានសញ្ជាតិខ្មែរនិងក្លែងបន្លំឯកសារសាធារណៈប្រព្រឹត្តនៅចំណុចសង្កាត់សម្បួរក្រុងសៀមរាបខេត្តសៀមរាបកាលពីអំឡុងខែតុលាឆ្នាំ2023បានល្មើសព្រហ្មទណ្ឌដែលមានចែងឲ្យផ្ដន់ទាទោសតាមបញ្ញត្តិមាត្រា30នៃច្បាប់ស្តីពីសញ្ជាតិនិងមាត្រា629នៃក្រមព្រហ្មទណ្ឌតាមដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរលេខ1338អយធើចុះថ្ងៃទី23ខែមិថុនាឆ្នាំ2024បញ្ជូនទៅចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបដើម្បីចាត់ការបន្តតាមនីតិវិធីផ្លូវច្បាប់គួរដឹងផងដែរថាក្នុងសេចក្តីប្រកាសព័ត៌មានដដែលមិនបានបង្ហាញពីអត្តសញ្ញាណច្បាស់លាស់របស់ជនល្មើសឡើយបាទដល់កោហើយណាធ្វើអត្តសញ្ញាណប័ណ្ណខុសច្បាប់ឲ្យទៅជនជាតិវៀតណាមនេះប្រិយមិត្តណាបាទស៊ីប្រាក់ខែរៀសតែមិនបំរើរៀសបែរជាក្បត់បាទប្រទេសជាតិខ្លួនឯងតាកតងទៅនឹងបាទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា